ជំរាបសួរលោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សទាំងអស់គ្នាលោកគ្រូឈ្មោះនីវណ្ណិតឯកទេសគីមីថ្ងៃហ្នឹងគ្រូមានមេរៀនថ្មីមកតពីភាគមួយទៀតឲ្យពួកយើងចេះពីការហៅឈ្មោះសមាសធាតុគីមីតោះអាហ្នឹងដូចមុនណែយើងត្រូវតែចាំសមាសធាតុនិមិត្តសញ្ញាវឡង់ហើយចេះធំធំនិមិត្តសញ្ញាហើយវឡង់អញ្ចឹងយើងមកមើលឧទាហរណ៍យើងទាំងអស់គ្នាតោះ លំហាត់យើងគេថាចូលហៅឈ្មោះសមាសធាតុខាងក្រោមតោះទី1គេឲ្យ KOH អញ្ចឹង KOH ហ្នឹងយើងមានដឹងថាវាអីអត់អញ្ចឹងយើងត្រូវតែចាំថាកាយយើងមានឈ្មោះថាម៉េចគឺប៉ូតាស្យូមប៉ូតាស្យូមហើយបន្តមកទៀត OH OH ហ្នឹងមានន័យថាម៉េចឬវាមានឈ្មោះថាម៉េចចឹងណាកូនអឺ OH ហ្នឹងគឺគេហៅបងអ៊ីដ្រុកស៊ីតអ៊ីដ្រុកស៊ីតចុះបើសិនជាគេសរសេរ KOH អញ្ចឹងឈ្មោះវាថាម៉េចអញ្ចឹងយើងបូកពីរនឹងចូលគ្នាមកដោយការគេហៅវាប៉ូតាស្យូម OH គេហៅអ៊ីដ្រុកស៊ីតអញ្ចឹងយើងបូកចូលគ្នាបានប៉ូតាស្យូមអ៊ីដ្រុកស៊ីតតោះចឹងកៅហាស់គេហៅវាថាប៉ូតាស្យូមអ៊ីដ្រុកស៊ីតយើងសេមកប៉ូតាស្យូមប៉ូតាស្យូមអ៊ីដ្រុកស៊ីតអ៊ីដ្រុកស៊ីតតោះបន្តមកទៀតតោះលេខ1យើងហើយតោះយើងទៅលេខ2ម្ដងចឹងលេខ2គេឲ្យ ZnCl2 កាក់តោះយើងមកយើងចាំអត់ថា ZN ឈ្មោះវាគេតោះ ZN គេឲ្យឈ្មោះវាថាសង្កសីសង្កសីយ៉ា ZN សង្កសីហើយចុះ CL CL មានឈ្មោះថាក្លយ៉ាក្លតែករណីនេះវាពេលវាផ្សំចូលគ្នាទៅយើងហៅវាថាសង្កសីក្លរួសង្កសីក្លរួចាតោះលេខ3ម្ដងយើងចាំអត់ថា NA និមិត្តសញ្ញា NA មានឈ្មោះថាម៉េច NA NA លោហៈក្រុមមួយមានឈ្មោះថាសូដ្យូមសូដ្យូមហើយចុះ SO4 រ៉ាឌីកាល់អីដែរអឺរ៉ាឌីកាល់ SO4 រ៉ាឌីកាល់ស៊ុលផាតចុះបើសិនជាគេសរសេរវាផ្សំចូលគ្នាចេះ Na មួយ SO4 អញ្ចឹងយើងហៅវាថាម៉េចយើងត្រូវហៅវាថាសូដ្យូមស៊ុលផាតសូដ្យូមតោះឥឡូវគ្រូកែឲ្យយើង3អញ្ចឹងយើងសល់2ទៀតទុកជាកិច្ចការផ្ទះដើម្បីឲ្យយើងរៀនធ្វើបន្ថែមហើយជាចុងក្រោយលោកគ្រូសូមតាមទៅពួកយើងឲ្យខំរៀនទាំងអស់គ្នាហើយម្យ៉ាងមួយទៀតគ្រូក៏សូមអរគុណដល់លោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សទាំងអស់គ្នាដែលបានទស្សនាវីដេអូលោកគ្រូហើយចម្លើយនៃលេខ4និងលេខ5តម្លាក់ចូល comment មកហើយលោកគ្រូទៅចូលទៅឆែកមើលឲ្យហើយម្យ៉ាងមួយទៀតបើសិនជាយើងគិតថាយើងខ្សោយអញ្ចឹងយើងអាចចុះឈ្មោះមករៀនសាលាបង្វឹក LT បានដែលសាលាបង្វឹក LT យើងមានអឺអឺបង្រៀនគួរដូចជាមុខវិជ្ជារូបគីមីខ្មែរអញ្ចឹងទៅពួកយើងអាចចុះឈ្មោះចូលរៀនបានតោះអរគុណជំរាបលាលោកគ្រូអ្នកគ្រូទាំងអស់គ្នា។